បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃពុធទី13ខែមិនិលឆ្នាំ2019ខ្ញុំបាទនឹងធ្វើការទស្សន៍ទាយនៅដួងជីតារស្មីរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំតែមុននឹងធ្វើការជម្រាបជូននៅហោរាសាស្ត្រនោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅក្បួនទស្សន៍ទាយមួយចំនួនដូចតទៅសម្រាប់ពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរនៅថ្ងៃពុធនៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាធម្មតាចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាសេរីចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាទុកសោករីឯពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាលាបស្ការៈចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាគ្រោះថ្នាក់អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលាបស្ការៈសម្រាប់ថ្ងៃពុធនេះកុំភ្លេចធ្វើដំណើរនៅវេលាពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីនេះហើយគឺជាពេលវេលាលាបស្ការៈដែលនឹងទទួលបានសម្រាប់ថ្ងៃពុធនេះខ្ញុំបាននឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃត្រូវនឹងថ្ងៃពុធទី13ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតពងទេវតាប្រុសធាតុទឹករាសីសម្រាប់ថ្ងៃនេះឃើញថាស្រុតចុះនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកឃើញថាជួបបញ្ហាចូលមកលុកលុយច្រើនបន្តិចហេតុនេះក៏បីមានការប្រយ័ត្នប្រយែងការរស់នៅលោកអ្នកអាចមានដំណឹងមិនល្អចូលមកប៉ះទង្គិចផ្លូវចិត្តច្រើនតែយ៉ាងណារឿងរ៉ាវខ្លះបើលោកអ្នកធ្វើមិនដឹងមិនឮទើបជាការប្រប្រៃបំផុតការប្រកបជំនួញទីចិត្តឆ្ងាយផលកំរៃជួបផលលំបាកច្រើនពិសេសកើតរឿងរ៉ាវប្រទាំងប្រទើសមិនសូវល្ហែល្ហើយនោះឡើយសេចក្តីស្នេហាកំឡោះក្រមុំលោកអ្នកតោងតែងប្រយ័ត្នប្រយែងអ្នកទី3ចូលមកលុកលុយនាំកើតរឿងរ៉ាវឈានដល់ការបែកបាក់អញ្ចឹងនេះគឺជាដួងជាតែរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវរាសីសម្រាប់ថ្ងៃពុធទី13ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវពងមនុស្សប្រុសធាតដីរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមលោះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបោលហួសឬក៏ហោះរំលង
ពេលនេះអាចឆោងចាប់បានខ្លះៗមកវិញហើយការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមិនម៉ៃក្ដីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយគាត់បំណងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំខាលរស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលពងយៈស្រីធាតឈើរស័យសម្រាប់ថ្ងៃនេះឃើញថាស្រចោនៅថ្ងៃនេះដួងរស័យរបស់លោកអ្នកជួបលើកំណាត់ផ្លូវរដាប់រដប់ច្រើនលហើយធ្វើឲ្យងាយជួបបញ្ហាប៉ះទង្គិចជាមួយនឹងអ្នកដតីណាក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបគ្មានបញ្ហាអាក្រក់ណាមួយឈានចូលកើតក្រៅពីនេះបើលោកអ្នកមានកិច្ចការងារអ្វីក៏បីមានការប្រញាប់ឆាប់បញ្ចប់នាពេលនេះក៏ប្រសើរផងដែរព្រោះថាមិនត្រូវរេចពន់ផលលំបាកច្រើននាថ្ងៃខាងមុខសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះលោកអ្នកឲ្យប្រយ័ត្នជន់ខលខូចតាមលួចបន្លំឬក៏បង្ករឿងដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការងាយផ្ទុះកំហឹងដាក់គ្នាណាស់ក៏បីមានការចេះបាទសម្របសម្រួលតាមចិត្តគ្នាបន្តិចទៅប្រសើរផងដែរអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថោះរស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះពងមនុស្សស្រីធាតឈើរស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកក៏ប្រសើរដូច្នេះទោះធ្វើអ្វីក៏តែងតែមានការជឿនលឿនទៅមុខនិងមានជោគជ័យត្រឡប់មកវិញផងដែរអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់ចេញធ្វើចំនួនទីចិត្តឆ្ងាយឃើញថាมันមានអ្វីទោះខុសទេគឺផ្ដល់ជាការបាទចម្រុងចម្រើនគូសមការធ្វើដំណើរទីចិត្តឆ្ងាយមិនគប់បីប៉ះពាល់លបែងស្រីស្រាឬក៏គ្រឿងស្រវឹងនោះឡើយព្រោះពុំសូវមានសវត្ថភាពឡើយពិសេសអ្នកបើកបរតែម្ដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពលូតលាស់និងកំពុងតែមានភាពសុខដុមចំពោះគ្នាច្រើនផងដែរអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងរស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងពងទេវតាប្រុសធាតមាសរស័យសម្រាប់ថ្ងៃនេះឃើញថាស្រុតចោលនៅថ្ងៃនេះមានការផ្លាស់ប្ដូរអារម្មណ៍ហើយការប្រកបការងារក៏តែងតែរាំងស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅលោកអ្នក
ចូលប្រយ័ត្នការមានទំនាស់សម្ដីជាមួយនឹងក្រុមមនុស្សនៅក្បែរខ្លួនពិសេសអាចត្រូវគេស្ដីបន្ទោសឬក៏ជេរស្ដីក្នុងរឿងអ្វីមួយផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានភាពប្រទាំងប្រទើសទាំងក្នុងក្រុមគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីបើចង់យកនរណាម្នាក់ជាគូគាប់ត្រូវចេះពិនិត្យពិច័យឲ្យបានច្បាស់លាស់ទើបមិនត្រូវមករេចកម្មនៅគ្រាខាងមុខអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់រស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ពងមនុស្សប្រុសទៀតភ្លើងរស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះដួងរស័យឡើងខ្ពស់នេះហើយបើមានបញ្ហាអ្វីក៏បីប្រញាប់ប្រយែងធ្វើការចរចាឬក៏ដោះស្រាយពីព្រោះថាផលល្អៗនោះនឹងតែងតែហុចមកវិញជាជាងផលអាក្រក់ទាំងស្រីទាំងបុរសនាពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃគេតែងតែជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរប្រកាសដែលធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះខ្លះមកវិញហើយសំពន់ស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមេម៉ាយក្ដីបើលោកអ្នកចង់សំគមគ្រួសារឬក៏រៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយគោលបំណងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមីរស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីពងទេវតាស្រីធាតភ្លើងរស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អប្រសើរដូច្នេះផ្ដល់ផលល្អសម្រាប់លោកអ្នកចាត់ចែងកិច្ចការងារខ្លួនឯងពីព្រោះថាផលល្អតែងតែហុចមកវិញផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើជំនួញតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសង្សានទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រពៃអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមែរស័យសម្រាប់ថ្ងៃពុធទី13ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមែពងទេវតាស្រីធាតមាសរស័យសម្រាប់ថ្ងៃនេះឃើញថាស្រុតចុះក្នុងថ្ងៃនេះដោយសារតែដួងរស័យបានស្រុតចុះវិញហើយហើយទោះធ្វើអ្វីមិនអាចធ្វើទាំងប្រញាប់ប្រញាដោយមិនមើលមុខមើលក្រោយបានទេបើពុំនោះនឹងជួបផលលំបាកតាមក្រោយវិញជាក់ជាពុំខានអ្នកប្រកបរបររកស៊ីជួញដូរបើលោកអ្នកមានបំណងចង់បោះទុនទៅលើអ្វីមួយត្រូវប្រយ័ត្នប្រយែងពីព្រោះផ្លែផ្កាទទួលបានមកវិញមានភាពយ៉ាប់យ៉ឺនណាស់
ការធ្វើដំណើរឆ្ងាយចិត្តមិនសូវមានសុវត្ថិភាពទេគប្បីមានការបន្ថែមការប្រុងប្រយ័ត្នរីឯសេចក្តីស្នេហាកំឡោះក្រមុំមានដំណើរបាទប្រទាំងប្រទើសដែលងាយកើតរឿងចំនួនវិវាទចំពោះគ្នាតែក៏ងាយទាំងផ្អែមល្ហែមផងដែរអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំវករាសីសម្រាប់ថ្ងៃពុធទី13ខែមិនិនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំវកពងយៈប្រោះទៀតដែររាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានភាពបរិលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគួរសមក្រៅពីនេះការទំនាក់ទំនងការងារឬក៏ចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យច្រើនផងដែរការរៀបចំកិច្ចការងារឬក៏ចាត់ចែងបញ្ហាប្រកាសតែងតែមានភាពរលូនល្អចំពោះអ្នកប្រកបរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាភ្លៀងធ្លាក់មួយមេហើយមេឃស្រឡះព្រោះអាចកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកំរៃគ្រាន់កក់ក្ដៅផងដែររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងកំពុងតែមានភាពស្រស់ស្រាយចំពោះគ្នាយ៉ាងប្រពៃអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរការស័យសម្រាប់ថ្ងៃពុធទី13ខែមិនិនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាពងយៈប្រធិតដែររស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមដំណើរជីវិតរបស់មនុស្សយើងមានឡើងមានចុះជារឿងធម្មតាដូច្នេះហើយឃើញថាបើពេលណាលោកអ្នកអាចប្រមូលប្រកាសបានច្រើនឬក៏មានចំនួនហូរចូលច្រើនក៏បីមានការសន្សំទុកឲ្យបាទដូចពាក្យចាស់បាទថាមានច្រើនចាយច្រើនឬក៏ប្រកាសច្រើនចាយវាយខ្ជិះខ្ជាយប្រយ័ត្នដល់ពេលរកមិនបានវិញត្រូវមកវេទនាផ្លូវចិត្តចំពោះអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញមិនមានអ្វីលូតលាស់គួរជាទីកត់សង្កល់ទេគឺចំណូលមានការហូរចូលមួយមួយដូចសពមួយដងរីឯសេចក្តីស្នេហាប្រុសស្រីជួបរឿងប្រទាំងប្រទើសព្រោះតែមានការមិនសូវទុកចិត្តគ្នាទៅវិញទៅមកអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំរកាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំចរស័យសម្រាប់ថ្ងៃពុធទី13ខែមិនិនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំចពងយៈស្រីធាតដីរស័យសម្រាប់ថ្ងៃនេះឃើញថាស្រត់ចនៅថ្ងៃនេះទោះចង់សម្រេចចិត្តធ្វើអ្វីមួយក៏បីមានការគិតឲ្យបានគ្រប់ជ្រុងជ្រោយព្រោះថាបើមានការសម្រេចចិត្តត្រូវនឹងមានការចម្រើនលូតលាស់ទៅមុខតែបើសម្រេចចិត្តខុសវិញនាំតែមានការបាទចុកចាប់ផ្លូវចិត្តតែប៉ុណ្ណោះការរស់នៅងាយកើតបញ្ហាចំនួនជាមួយនឹងអ្នកដទៃណាស់
កុំបីប្រយ័ត្នប្រយែងអ្នកប្រកបរបររកស៊ីជួញដូរចូលប្រយ័ត្នក្រុមមនុស្សអុចអែលអ្វីមួយនាំឲ្យកើតការក្តៅក្រហាយបង្កជាចំនួនជាមួយនឹងអ្នកដតីកើតមានឡើងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកុំចង់ទុំមុនស្រគាលប្រយ័ត្នជួបរឿងតប់ប៉ុនភ្នំចង់ទុំមុខក៏មិនរួចថយក្រោយក៏មិនកើតអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលរស្មីសម្រាប់ថ្ងៃពុធទី13ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបងមនុស្សស្រីធៀបទឹករស្មីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតដោយសារតែក្នុងថ្ងៃនេះដួងរស្មីឡើងខ្ពស់វិញដូច្នេះផ្ដល់ផលល្អសម្រាប់លោកអ្នកចរចាក្នុងបញ្ហាអ្វីមួយឬក៏ទំនាក់ទំនងការងារព្រោះថាតែងតែហុចផលល្អៗមកវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមិនថាទីចិត្តឆ្ងាយតែងតែហុចបើជោគជ័យដោយកៅផលចំណេញត្រឡប់មកផ្ទះវិញគួរជាទីកក់ក្ដៅការធ្វើដំណើរឆ្ងាយចិត្តចូលកុំកប់បីបើកបលលឿនព្រោះពុំសូវមានសវត្ថភាពប៉ុន្មានទេប្រយ័ត្នឧបទ្ទវហេតុយាយីរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពភ្លឺថ្លាហើយកំពុងតែមានភាពអែមល្ហែមល្អជាប្រពៃណាស់អញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃពុធទី13ខែមិនិលឆ្នាំ2019នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃថ្មីៗបន្ថែមទៀតព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទុកទីដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបគ្នានៅអត្តបទក្រោយៗទៀតបាទសូមអរគុណ